ខ្ញុំនឹងចងចាំការហៅរបស់ Channel បងប្រុសទី2របស់ Channel ឆ្លៀតឱកាសកើតក្រោយខ្ញុំ2ឆ្នាំមិនត្រឹមតែមានមោទនភាពប៉ុណ្ណោះទេហើយជាពិសេសមានមោទនភាពសមត្ថភាពដ៏អស្ចារ្យបំផុតរបស់គាត់គ្រាន់តែប្រព្រឹត្តដូចជាកូនប្រុសដែលគោរពប្រតិបត្តិនៅចំពោះមុខឪពុករបស់គាត់ Sun Ling គឺជាប្អូនស្រីទី2កាលណាអ្នកយំតិចនៅក្នុងពិធីបុណ្យសពអ្នកកាន់តែសប្បាយចិត្តនៅខាងក្នុងមាត់របស់គាត់ទន់ដូចទឹកឃ្មុំវាសុទ្ធតែជាថ្នាំពុលនៅពេលអ្នកដាក់វាចូល មេឡានគឺជាភរិយាទី2របស់ឪពុកខ្ញុំវិធីសាស្ត្រទាំងនេះស្អាតជាងមុខ100ដងរបៀបដែលខ្ញុំបានបណ្ដេញម្ដាយខ្ញុំចេញនៅពេលនោះឥឡូវនេះមានវិធីជាច្រើនដើម្បីទទួលបានផ្ទះនេះទ្រព្យសម្បត្តិគ្រួសារនេះស្ថិតនៅក្នុងដៃរបស់ខ្ញុំផ្ទាល់យ៉ាងរឹងមាំអ្វីអ្នកបាននិយាយថាខ្ញុំប្រហែលជាមិនទទួលបានចំណែកនៃមរតកទេនោះមិនសំខាន់ទេព្រោះអ្វីដែលខ្ញុំពិតជាចង់បានមិនមែនជានំខេកទេខ្ញុំនៅទីនេះដើម្បីបង្វែរទោសប៉ាមិនចូលចិត្តអ្នកទេកាលគាត់នៅរស់តើអ្នកកំពុងធ្វើពុតជាកូនតញូសម្រាប់អ្នកណាបងប្រុសទី2អ្នកមិនអាចនិយាយបែបនោះបានទេយ៉ាងណាមិញបងប្រុសរបស់ខ្ញុំមានឈាមរបស់ប៉ានៅក្នុងសរសៃឈាមរបស់គាត់ជាការពិតណាស់នេះប្រហែលជាការពិតសម្រាប់ចំនួនឪពុកខ្ញុំដែរការពិតដែលកូនប្រុសមិនចង់ទទួលស្គាល់តិចបំផុតយ៉ាងណាមិញរបៀបដែលគាត់មើលមកបងប្រុសរបស់គាត់គួរឲ្យស្អប់ខ្ពើមជាងការឃើញឆ្កែវង្វេងតាមផ្លូវទៅទៀតមិនអីទេឈប់រំខានខ្ញុំទៅក្រោកឡើងមេធាវីនឹងមកដល់ឆាប់នេះខ្ញុំក៏នឹងបង្ហាញអ្នកពីឆន្ទៈរបស់ឪពុកអ្នកដែរដើម្បីកុំឲ្យគេចោទថាយើងធ្វើបាបយើងភាពអាម៉ាស់របស់អ្នកខ្ញុំនឹងសងអ្នកវិញទ្វេដងវាជាយូរមកហើយចាប់តាំងពីខ្ញុំបានឃើញប្អូនស្រីវាងលោកមេធាវីជូសូមអរគុណចំពោះការខិតខំប្រឹងប្រែងរបស់អ្នកយកព្រមសូមឲ្យខ្ញុំចាប់ផ្ដើមយោងតាមឆន្ទៈរបស់លោក Shen Wan Kខ្ញុំបានអានជាផ្លូវការនៅទីនេះលោកសិនបានបែងចែកទ្រព្យសម្បត្តិរបស់គាត់ជា3ផ្នែកមុនពេលគាត់ស្លាប់ដាក់ក្នុងប្រអប់ពីការផ្នែក3កុមារទាំង3នាក់ម្នាក់ទទួលបានមួយចំណែកអ្វីក៏ដោយដែលអ្នកគូគឺជាអ្វីដែលអ្នកទទួលបានមិនអនុញ្ញាតឲ្យយកវិញទេប្រញាប់ឡើងកុំឲ្យខ្ញុំជាប់អន្ទះសាសេងចាស់បាននិយាយថាស្ត្រីជាអាទិភាពលីងអ្នកជ្រើសរើសមុនគេហាង3កន្លែងដែលមានទីតាំងល្អបំផុតកាត់ទាំងពីរនេះក៏តំណាងឲ្យ30នៃភាគហ៊ុនរបស់ក្រុមហ៊ុនផងដែរប៉ានៅតែស្រឡាញ់ខ្ញុំបំផុតអូឡែនដល់វេនអ្នកហើយPorsche Mercedes-Benz Gemo Ade មានលុយសុទ្ធចំនួន2លានរៀលផងដែរប៉ារបស់បងប្រុសទី2បារម្ភថាអ្នកនឹងបំបែកឡានស្ពណ៌ពួកគេថែមទាំងបានផ្ដល់ឲ្យអ្នកនៅត្រាក់ទ័រសម្រាប់ដឹកជញ្ជូនទំនិញទៀតផងឈប់និយាយទៅនេះហៅថាកម្លាំងខ្ញុំជាកូនប្រុសតែម្នាក់គត់របស់ប៉ាអ្វីដែលនៅសល់បន្ទាប់ពីភាពស្ងៀមស្ងាត់គឺជារបស់អ្នកគោ1ក្បាលនិងមាន់3ក្បាលបងប្រុសធំប៉ាកំពុងប្រាប់កូនឲ្យត្រឡប់ទៅជនបទវិញហើយធ្វើជាកសិករហាបងប្រុសឲ្យនេះហៅថាការវិលត្រឡប់ទៅជនបទវិញយើងចង់ញ៉ាំស៊ុតដែលចិញ្ចឹមដោយសេរីនាពេលអនាគតយើងទាំងអស់គ្នានឹងត្រូវពឹងផ្អែកលើអ្នកដោយការរំពឹងទុកការសម្ដែងពិតជាល្អណាស់លោក Wong Milan ល្បិចរបស់អ្នកជាមួយប្រអប់ពីការភ្នែកទាំងនេះពិតជាឆ្កងណាស់រាល់ចំណុចដែលអ្នកលួចបាននៅថ្ងៃនេះថ្ងៃស្អែកខ្ញុំនឹងឲ្យអ្នកប្រកួតប្រាក់ដើមនិងការប្រាក់ទាំងអស់របស់អ្នកមកវិញនោះបានសម្រេចហើយលោកមេធាវីជូសូមអរគុណចំពោះការខិតខំប្រឹងប្រែងរបស់អ្នកវាមិនមែនជាការងារលំបាកទេវាជាអ្វីដែលខ្ញុំគួរធ្វើចាំខ្ញុំមើលថានេះជាអ្នកណាម្ដាយរបស់អ្នកដែលបានស្លាប់តាំងពីក្មេងគឺដូចគ្នាដែរគ្មានអ្វីចម្លែកទេដែលបុរសដែលមានអំណាចខ្លាំងពូកែរូបនេះបានបដិសេធមិននិយាយសូម្បីតែមួយម៉ាត់អំពីគាត់សូម្បីតែពេលស្លាប់នៅទីនេះយកកូនរបស់អ្នកទៅលីងកុំប៉ះរបស់ខ្វក់នោះអីត្រូវប្រយ័ត្នកុំឲ្យធ្លាក់ក្នុងភាពក្រីក្រមិនអីទេថ្ងៃស្អែកអ្នកអាចត្រឡប់ទៅស្រុកកំណើតរបស់អ្នកវិញបានខ្ញុំកំពុងលក់ផ្ទះចាស់នេះវារំខានណាស់ពេលមើលការចំណាយលើពិធីបុណ្យសពរបស់ឪពុកអ្នកក្នុងនាមជាកូនប្រុសច្បងអ្នកត្រូវតែបង្ហាញការគោរពខ្លះខ្ញុំឃើញអ្នកមានដីតែប៉ុន្មានហិកតានិងគោ1ក្បាលប៉ុណ្ណោះលោកវាជាទង្វើចុងក្រោយនៃការគោរពបូជារបស់កូនក្បាលទាំង3របស់បុរសចំណាស់បានឡើងកម្ដៅហើយបញ្ហាក៏ត្រូវបានដោះស្រាយចាប់ផ្ដើមថ្ងៃនេះគ្រួសារសិនជំពាក់យើងហើយខ្ញុំនឹងឲ្យពួកគេសឹងវិញ10ដងញ៉ាំអ្នកក៏ត្រូវបានគេមិនចូលចិត្តដោយអ្នកអតីតដែរមែនទេយើងដូចគ្នាហេតុអ្វីបានជាអ្នកយំខ្ញុំមិនទាន់ស៊ាំនឹងការត្អូញត្អែបែបនេះទេមិនចាប់ផ្ដើមថ្ងៃនេះទេខ្ញុំចង់យកអ្វីគ្រប់យ៉ាងដែលខ្ញុំបានបាត់បង់មកវិញថ្ងៃនេះការចំណាយទាំងអស់នឹងជារបស់ខ្ញុំលោកក្រវៃក្មេងសិន Hossil Demuru Mercedes អ្នកអាចជ្រើសរើសមួយណាក៏បានទាំងនេះគឺសម្រាប់អ្នកយកសបុរសអូស្ត្រាលីពិតជាអស្ចារ្យមែនលោកតាអូស្ត្រាលីថ្លៃជួលនឹងកើនឡើងគួរឲ្យកត់សម្គាល់ចាប់ពីខែក្រោយចុះហត្ថលេខាប្រសិនបើអ្នកមិនអាចចុះហត្ថលេខាបានទេសូមចាក់មនុស្សជាច្រើនកំពុងតម្រង់ជួររងចាំអ្នកនេះនឹងសម្រាប់ខ្ញុំហើយកន្លែងនេះនឹងមិនរក្សាខ្ញុំទេតែមានកន្លែងសម្រាប់អ្នកខ្ញុំជឿថាមនុស្សម្នាក់មិនគួរខូខើពេកក្នុងជីវិតទេគ្មានអ្នកណាហ៊ានជួលហាងរបស់អ្នកទេអ្នកអាចទុកវាជាឃ្លាំងផ្ទាល់ខ្លួនរបស់អ្នកកញ្ញាសិនអ្នកបានបើកឡានចេញទៅទាំងហាងទាំងខាងឆ្វេងនិងខាងស្ដាំឥឡូវនេះគ្មានព្រលឹងនៅក្នុងហាងទេអ្នកទើបតែប្រើបាន2ខែប៉ុណ្ណោះវាបានបំផ្លាញការខិតខំប្រឹងប្រែងរបស់ខ្ញុំទាំងអស់ក្នុងរយៈពេល8ឆ្នាំកន្លងមកខ្ញុំក៏កំពុងឈប់ដែរ
បងស្រីលីងអ៊ឺមិនល្អទេបន្ទាប់ពីយើងបានដំឡើងថ្លៃជួលរួចអ្នកជួលចាស់ទាំងអស់បានចាក់ចេញអតិថិជនថ្មីទទួលបានការបញ្ចុះតម្លៃពិសេសរយៈពេលខ្លីម្ដងទៀតពេលមនុស្សនោះចាក់ចេញហុងស៊ុយគ្រាន់តែជាលេសមួយប៉ុណ្ណោះតាក់ទងភ្នាក់ងារដើម្បីបញ្ចុះតម្លៃឲ្យខ្ញុំជ្រើសរើសមនុស្សទាំងនោះមកវិញសម្រាប់ខ្ញុំការបញ្ចុះតម្លៃគឺពិបាកសម្លេងដែលអ្នកបានបង្កើតនៅពេលអ្នកបណ្ដេញអ្នកជួលចេញវាធំពេកហើយឧស្សាហកម្មទាំងមូលគិតថាយើងខ្វះភាពជឿជាក់សម្រាមគឺជាសម្រាមទាំងអស់អ្នកមិនអាចទ្រាំទ្រនឹងរឿងតូចតាចនេះបានទេប្រសិនបើChanelមិនសងប្រាក់កម្ចីដែលមានការប្រាក់ខ្ពស់ចំនួន400,000ខ្ញុំរំខានអ្នករាល់ថ្ងៃអាលីងអឺតើខ្ញុំគួរធ្វើដូចម្តេចខ្ញុំបានបាត់បង់ឡាននិងលុយរបស់ខ្ញុំទាំងអស់ខ្ញុំបានបំផ្លាញហាងរបស់ខ្ញុំហើយឥឡូវនេះខ្ញុំលែងមានអ្នកជួលសូម្បីតែម្នាក់ទៀតហើយហេតុអ្វីអ្នកមិនសួរខ្ញុំអ្វីផ្សេងទៀតខ្ញុំបានឮថាគាត់ចិញ្ចឹមកូននៅជនបទបានល្អណាស់ចូលទៅរកគាត់បើខ្ញុំទៅរកគាត់គាត់នឹងមិនហ៊ានបដិសេធមិនទទួលខ្ញុំទេចូលទៅរកគាត់មិនហ៊ានបដិសេធមិនទទួលអ្នកចូលទេតាមដានគាត់ផងគាត់រាយការណ៍ពីរាល់សកម្មភាពរបស់គាត់មកខ្ញុំជារៀងរាល់ថ្ងៃប៉ាមិនអាចឲ្យគោគាត់តែមួយក្បាលបានទេនេះមិនសមនឹងស្ទីលរបស់គាត់ទេត្រូវតែមានយន្តការលាក់កំបាំងមួយចំនួននៅក្នុងក្រុមការនេះដែលខ្ញុំមិនដឹងមេធាវីហ្សាវហ្សេហ្គោវាមិនអាចទៅរួចទេដែលគាត់មានគំនិតខុបខិតជាមួយវ៉ងមីឡានតើនោះជាអ្នកណាកូនសោនេះគឺជាខ្សែតែមួយគត់ដែលឪពុកខ្ញុំបានទុកឲ្យខ្ញុំត្រូវតែចាត់វិធានការដើម្បីស្រាយអាតកំបាំងនេះជីដាជាច្រើនអ្នកខ្ញុំចង់ដឹងបន្ថែមអំពីជីវិតរបស់ឪពុកខ្ញុំកាលពីគាត់នៅក្មេងជាពិសេសពេលវេលារបស់គាត់នៅក្នុងជួរកងទ័ពវ៉ាន់កៃមានទេពកោសល្យមិនគួរឲ្យជឿកាលពីគាត់នៅក្មេងទាហានដែលមកពីតំបន់របស់យើងខ្ញុំចាំថាគាត់និយាយវានៅក្នុងចិត្តរបស់គាត់មានមិត្តជិតស្និទ្ធម្នាក់នៅក្នុងក្រុមគាត់ក៏មាននាមត្រកូលយ៉ាវដែរគាត់ពាក់វ៉ែនតាហើយខ្ពស់និងស្គមសមមិត្តជើចិត្តណាស់ទៅហើយគាត់ធ្លាប់ជាកូនកំលោះក្នុងពិធីមង្គលការរបស់ឪពុកអ្នកតើគាត់ឈ្មោះអ្វីម្ដងទៀតជូចាស់នាមត្រកូលរបស់គាត់គឺចៅដែលជាកូនសដែលឪពុករបស់គាត់បានទុកឲ្យខ្ញុំវាមានន័យថាខ្ញុំត្រូវទៅរកលោកចាស់ចៅនេះប៉ាតើនេះជាមរតកពិតដែលប៉ាបានបន្សល់ទុកឲ្យខ្ញុំមែនទេរងចាំខ្ញុំបន្តិចសិនខ្ញុំនឹងបង្ហាញការពិតទាំងអស់ដោយផ្ទាល់ធ្វើឲ្យមនុស្សទាំងនោះសងបំណុលឈាមរបស់ពួកគេបងប្រុសខ្ញុំអស់បញ្ញាហើយសូមអញ្ជើញខ្ញុំបើចង់ស្នាក់នៅអាចមកបានសម្អាតជំរុកទេនៅជាប់នឹងជំរុកគោដោយខ្លួនឯងខ្ញុំចង់ឃើញអ្នកធ្វើការមុនពេលថ្ងៃរះទីកន្លែងដ៏ពិសិដ្ឋនេះមិនមែនជាកន្លែងសម្រាប់មនុស្សរស់នៅទេចប់ជីកលាមកគោរាល់ថ្ងៃតែខ្ញុំហាមហើយយំដើម្បីអ្វីកូនប្រុសបង្កើតតែម្នាក់គត់របស់ប៉ាឥឡូវនេះខ្ញុំកំពុងធ្វើការដូចជាទាសករសម្រាប់ជនពាណិជ្ជតើអ្នកសុខចិត្តទទួលយករឿងនេះទេតើខ្ញុំអាចធ្វើអ្វីបានឥឡូវនេះទ្រង់កាន់ជីវិតរបស់យើងនៅក្នុងព្រះហស្ថរបស់សូមប្រើខួរក្បាលរបស់អ្នកដើម្បីគិតតើគាត់ទទួលបានដើមទុនពីណាដើម្បីធ្វើឲ្យអាជីវកម្មរបស់គាត់ទទួលបានជោគជ័យយ៉ាងនេះគ្រាន់តែផ្អែកលើគោដែលខូចនោះប្រអប់ពីការភ្នែកដែលឪពុកទុកតើអ្នកពិតជាគិតថាវាសាមញ្ញបែបនេះមែនទេប្រអប់ខូចតើអ្នកចង់និយាយអ្វីខ្ញុំបានពិនិត្យប៉ាចូលចិត្តនៅកន្លែងដែលមិនសូវលេចធ្លោបំផុតលាក់រឿងសំខាន់បំផុតឥឡូវនេះខណៈពេលដែលគាត់កំពុងដឹកជញ្ជូនទំនិញទៅបន្ទប់របស់គាត់ហើយរោគរបស់នោះខ្ញុំមិនហ៊ានឲ្យគាត់ដឹងទេខ្ញុំស្លាប់ហើយបងប្រុសពេលអ្នកធំក្លិនលាមកគោតើអ្នកមិននឹករសជាតិស្រាសម្ប៉ាញនិងនារីស្រស់ស្អាតទេលុយទាំងអស់ដែលជារបស់អ្នកឥឡូវនេះស្ថិតនៅក្នុងដៃរបស់គាត់អ្នកគ្រាន់តែត្រូវរំកិលម្រាមដៃរបស់អ្នកយើងអាចយករបស់ទាំងអស់នេះមកវិញបានអ្នកធ្វើការកិននាដោយខ្លួនឯងបានរកឃើញវាហើយវាជាប្រអប់ដែលខូចនេះគ្មានអ្វីសោះអ្នកបានបញ្ឆោតខ្ញុំឲ្យបង្វែរវាដើម្បីមើលអ្វីដែលនៅខាងក្រោមមានស្នាមឆ្កូតនៅផ្នែកខាងក្រោមវាហាក់ដូចជាគាត់ត្រូវបានកាត់និងហែកដោយកាំបិតកោចន្លោះទេគឺជាឡាវទឺវាទេនៅខាងក្នុងតើអ្នកយល់ឥឡូវនេះទេគាត់មិនបានយកគោតតែសោះឆន្ទៈពិតប្រាកដបេតិកភណ្ឌពិតគាត់បានយកវាទាំងអស់ចេញពីបន្ទប់លាក់កំបាំងនោះយើងត្រូវបានគាត់បោកបញ្ឆោតទាំងស្រុងតាំងពីដើមដល់ចប់អូតគឺជា Miss Langer របស់ខ្ញុំតើអ្នកមានការណែនាំអ្វីខ្លះចាប់ពីពេលនេះទៅត្រូវតាមដាន Shenmue 24 ម៉ោងជាពិសេសនៅពេលដែលគាត់ចេញទៅក្រៅនៅពេលយប់ជ្រៅខ្ញុំត្រូវដឹងថាគាត់បានជួបអ្នកណាតើអ្នកបានទៅណាចំណុចសំខាន់បំផុតប្រសិនបើគាត់ទៅជួបមេធាវីឬទៅធនាគារគ្រប់ការចំណាយទាំងអស់ថតរូបគាត់និងឯកសារទាំងនោះខ្ញុំត្រូវការភស្តុតាងដែលមិនអាចប្រកែកបានប្រកបណាស់ខ្ញុំនឹងនៅស្ងៀមនៅពាក់កណ្ដាលផ្លូវអ្នកគិតថាអ្នកបានលាក់វាបានល្អខ្ញុំនឹងលេបអ្នកទាំងមូលទាំងស្បែកទាំងឆ្អឹងអ្នកជាកូនប្រុសរបស់វ៉ាន់ឆៃតើធ្វើដូចម្តេចដើម្បីបញ្ជាក់វាតើគាត់បានបន្សល់ទុកអ្វីខ្លះឪពុករបស់អ្នកបានមើលឃើញទុកជាមុនអំពីរឿងនេះមេឡាននិងសូប៉ាន់មេធាវីឲ្យចាក់បញ្ចូលឈាមតាមសរសៃឈាមនិងទុកពាក្យបណ្ដាំនេះជារឿងពិត
មានន័យយ៉ាងណាបន្ថែមពីលើភាគហ៊ុន30នៅក្នុងក្រុមហ៊ុន Shen Group ក៏មាន60នៃភាគហ៊ុនដែលលាក់ទុកផងដែរមូលនិធិ Swiss ចំនួន3នៅលើដីនៅភាគខាងត្បូងនៃទីក្រុងមានអ្នកទទួលផលតែម្នាក់គត់គឺ Simo បន្តិចបន្តួចដែល Shenlinger មានគឺស្ទើរតែមិនស្មើនឹងចំណែកតូចមួយនៃអ្វីដែលនាងមានតើវាមានតម្លៃប៉ុន្មានដូច្នេះហើយបានជាវាដំណើរការជាមួយ800លានខ្ញុំគិតថានេះជាកណ្ដាប់ដៃចុងក្រោយដែលអ្នកបានវាយខ្ញុំហេតុអ្វីបានជាគាត់មិនអាចទទួលបានវាអ្នកត្រូវតែយកសល់មកដោយខ្លួនឯងរូបថតរបស់ម្ដាយរបស់អ្នកទាំង3គឺមិនអាចខ្វះបានឪពុករបស់អ្នកបាននិយាយថាគាត់បានឲ្យស្ត្រីពលរបស់វ៉ាងមេឡានដល់អ្នកជាយូរមកហើយអ្នកនឹងមិនរស់ដើម្បីមើលថ្ងៃនេះទេរមៀលតើអ្នកកំពុងធ្វើអ្វីខ្ញុំនឹងផ្ដល់ឱកាសឲ្យអ្នកមិនចង់ទេឥឡូវបាត់ពីភ្នែកខ្ញុំទៅជាមួយរបស់អ្នកបងប្រុសខ្ញុំខុសហើយសិនលីងបានបង្ខំខ្ញុំឲ្យធ្វើវាផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតពេលម្ដាយខ្ញុំស្លាប់អ្នកបានផ្ដល់ឱកាសឲ្យនាងចាក់ចេញចេនម៉ូអ្នកគ្រាន់តែរងចាំខ្ញុំនឹងសម្លាប់អ្នកឆាប់ឬក្រោយមកអូបានរកឃើញហើយថ្ងៃនេះសិនម៉ូបានទៅហាងលក់គ្រឿងទេសខ្ញុំបានជួបជាមួយសមិទ្ធចាស់របស់ឪពុកខ្ញុំគឺលោកចៅជីគូជនកំសត់នោះដែលបើកហាងលក់គ្រឿងទេសប៉ុន្តែគាត់មានឆន្ទៈមួយឆន្ទៈពិតប្រាកដអ្វីដូច្នេះតើយើងត្រូវសម្រេចចិត្តអ្វីខ្លះ Shen Wang K ទោះបីជាស្លាប់ក៏ដោយអ្នកនៅតែក្បត់ខ្ញុំដដែលស្ងប់ចិត្តទៅឥឡូវនេះមិនមែនជាពេលដែលត្រូវខឹងទេឪពុកមានភាគហ៊ុន60ទេលោកភាគខាងត្បូងទីក្រុងនីតិក្រៅប្រទេសទាំងមូលត្រូវបានប្រគល់ឲ្យទៅឲ្យ Shen Mo អ្វីដែលយើងមានគឺមិនគ្រប់គ្រាន់សម្រាប់ផឹកស៊ុបទេតើយើងគួរធ្វើអ្វីនៅពេលនោះពួកគេបានទទួលស្គាល់វាថាទទួលស្គាល់មិនមាននៅក្នុងវិជ្ជានុក្រមរបស់ខ្ញុំទេគឺវិជ្ជានុក្រមរបស់ Shenlinger អ្នកមានគំនិតមួយវិធីសាស្ត្រ2ដំបូងឡើយវាបានធ្វើឲ្យពាក្យបណ្ដាំរបស់ Shen Mo คล้ายជាក្រដាសគ្មានតម្លៃតើរបស់ទី2ឈ្មោះអ្វីបិទមាត់គាត់ជារៀងរហូតច្បាប់ទី2មិនគួរប្រើទេលុះត្រាតែចាំបាច់បំផុតឥឡូវនេះស្ថិតនៅចំកណ្ដាលនៃការយកចិត្តទុកដាក់ពេលមានរឿងអ្វីមួយកើតឡើងយើងជាមនុស្សដំបូងគេដែលគាត់សង្ស័យដូច្នេះតើយើងដោះស្រាយជាមួយទី1ដោយរបៀបណាខ្ញុំបានឲ្យអ្នកណាម្នាក់ស៊ើបអង្កេតពីផលចំណេញរបស់ Zhao Shiyo រួចហើយបុរសចំណាស់ម្នាក់ដែលបើកហាងលក់ទំនិញទូទៅភ្លាមនោះបានបង្កើតឆន្ទៈដ៏ធំមួយតើអ្នកគិតថាតុលាការនឹងជឿវាទេអូអ្នកចង់មានន័យថាចាប់ប្រកាន់គាត់ពីបទក្លែងបន្លំមែនទេយើងមិនចាំបាច់ធ្វើអ្វីទេព័ត៌មានបានចេញផ្សាយថាជើស៊ីគូនិងសិនម៉ូបានខົບខិតគ្នាដើម្បីបង្កើតពាក្យបណ្ដាំមតិសាធារណៈនឹងបង្រៀនគាត់នៅមេរៀនមួយដោយធម្មជាតិវាពិតជាខ្ពស់ណាស់និងសិនអូអ្នកត្រូវធ្វើអ្វីមួយតើ Shen Mo មិនមែនជាអ្នកចិញ្ចឹមកូននៅជនបទទេបន្ថែមគ្រឿងផ្សំមួយចំនួនទៅក្នុងកសិដ្ឋានរបស់គាត់ទុកឲ្យគាត់បាត់បង់ភាពស្ងប់ស្ងាត់ជាមុនសិនច្បាស់លាស់តើនេះជាអ្វីបងប្រុសប៉ាវថ្នាំសម្លាប់សត្វល្អិតចាក់ចូលក្នុងស្នុកចំណីសូមឲ្យសត្វទាំងអស់របស់គាត់ស្លាប់តើនឹងមានអ្វីមួយកើតឡើងទេបើមានអ្វីខុសខ្ញុំនឹងទទួលខុសត្រូវហើយបើកបរលឿនសិនអាវបានមកផ្ដល់អាហារបន្ថែមដល់សត្វពាហនៈរបស់ខ្ញុំនៅពាក់កណ្ដាលអាធ្រាត្រតើអ្នកកំពុងធ្វើអ្វីនៅទីនេះក៏ស្ថានផ្ទាល់ខ្លួនរបស់ខ្ញុំតើខ្ញុំគួរនៅទីណាបើខ្ញុំមិននៅទីនេះវាជាអ្នកតើគាត់កំពុងដឹកអ្វីវាគ្មានអ្វីទេខ្ញុំបានកាត់ចង្ការរួចហើយអ្នកគួរតែនិយាយការពិតរត់សិនលីងតើអ្នកមានតែប៉ុណ្្នឹងទេជនកំណាចនោះបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការបរាជ័យហើយនៅស្ងៀមកាកសំណល់ដូច្នេះតើយើងធ្វើអ្វីឥឡូវនេះចាប់តាំងពីការពោលមិនដំណើរការបន្ទាប់មកចូលយើងទៅតាមផ្លូវមួយទៀតភាពស្ងៀមស្ងាត់របស់គាត់មិនមែនជាសញ្ញានៃការលក់ផលិតផលកសិកម្មទេមែនទេបន្ទាប់មកអនុញ្ញាតឲ្យគាត់មិនអាចលក់វាបានហើយអ្វីបានជាពួកគេមិនអាចលក់បានខ្ញុំបានតាក់ទងលោកយ៉ែងរួចហើយគាត់គឺជាស្ត្រូវដែលបានសព្វមុនពេលគាត់ស្លាប់ការលក់ដុំផលិតផលកសិកម្មឲ្យគាត់បញ្ចុះតម្លៃផងលួចយកអតិថិជនទាំងអស់ពីដើមដល់ចប់ក្នុងពេលជាមួយគ្នានេះព័ត៌មានត្រូវបានចេញផ្សាយពួកគេបាននិយាយថាស៊ុតរបស់ Shen Mo មានបញ្ហាគុណភាពល្បិចនេះនឹងរារាំងគាត់ពីការធ្វើជំនួញទៅជួបអ្នកចាត់ការទូទៅយ៉ាងហើយពិភាក្សាអំពីកិច្ចសហប្រតិបត្តិការជាមួយគាត់ចូលនិយាយថាបន្ទាប់ពីបញ្ហាត្រូវបានបញ្ចប់គាត់ទទួលបាន30នៃខ្សែសង្វាក់ផ្គត់ផ្គង់ផលិតផលកសិកម្មពីក្រុមហ៊ុន Shen Group ទុកវាឲ្យខ្ញុំសៀវសេនហេតុអ្វីបានជាស៊ុតរបស់អ្នកឡើងថ្លៃតម្លៃមិនបានកើនឡើងទេវានៅតែដដែលនោះមិនត្រឹមត្រូវទេសារទំនើបយ៉េងនៅត្រើយផ្លូវម្ខាងទៀតលក់វាក្នុងតម្លៃថោកជាងអ្នកពីរយន់ខ្ញុំគិតថារបស់អ្នកក៏ឡើងដែរសារទំនើបយ៉េងមានអ្វីមួយបានកើតឡើងចំពោះភាពស្ងៀមស្ងាត់ខាងលោកយ៉េងកំពុងលក់ចេញស្តុកក្នុងតម្លៃទាបលួចយកអតិថិជនរបស់អ្នកទាំងអស់ហើយមនុស្សមួយចំនួនកំពុងផ្សព្វផ្សាយពាក្យចាមគេនិយាយថាស៊ុតរបស់អ្នកមានបញ្ហាគុណភាពសិនលីងបានធ្វើវាហើយតើអ្នកណាទៀតដែលអាចជាគាត់ក្រៅពីគាត់បានរកឃើញយ៉េងយ៉ូសត្រូវដ៏សាហាវរបស់ឪពុកអ្នកមនុស្សពីរនាក់បានសហការគ្នាដើម្បីសម្លាប់អ្នកសង្គ្រាមតម្លៃ
បន្ទាប់មកលេងជាមួយគាត់តើអ្នកបានលុយច្រើនម្លេះមកពីណាពូជូភ្លេចហើយឬនៅសារនឹងមូលដ្ឋានគ្រឹះដែលឪពុកខ្ញុំបានបន្សល់ទុកខ្ញុំបានធ្វើឲ្យសកម្មផ្នែកខ្លះនៃមានរួចហើយលុយមិនមែនជាបញ្ហាទេចុះមកសាធារណៈវិញមតិសាធារណៈងាយស្រួលគ្រប់គ្រងជាងខ្ញុំនឹងអញ្ជើញស្ថានីយទូរទស្សន៍មួយឲ្យផ្សាយផ្ទាល់ពីស្ថាននៅថ្ងៃស្អែកការធ្វើតេស្តគុណភាពសុទ្ធនៅនឹងកន្លែងឲ្យមនុស្សគ្រប់គ្នាបានឃើញតើអ្នកណាកំពុងកុហកពូជើមានអ្នកណាចង់សម្លាប់ខ្ញុំទេអ្នកសុខសប្បាយជាទេប៉ុន្តែរថយន្តនោះត្រូវបានខូចខាតទាំងស្រុងអ្នកណាមិនដឹងប៉ុន្តែខ្ញុំអាចទាយបានតើអ្វីដំណើរការទៅយ៉ាងដូចម្ដេចគាត់ខ្លាចខ្ញុំនឹងភ័យស្លន់ស្លោប្រសិនបើគាត់បរាជ័យកាក់សំណល់ខ្ញុំបានចំណាយប្រាក់ច្រើនណាស់ដើម្បីជួលអ្នកហើយនេះជាអ្វីទាំងអស់ដែលអ្នកមានគាត់មានការប្រុងប្រយ័ត្នខ្ពស់លើពីនេះមានកាមេរ៉ាសុវត្ថិភាពនៅតាមដងផ្លូវផងដែរការចាត់វិធានការគឺប្រថុយប្រឋានពេកយល់ព្រមខ្ញុំយល់ហើយអ្នកគួរតែលាក់ខ្លួនមួយរយៈកុំឲ្យអ្នកណាដឹងឲ្យសោះលីងនេះត្រូវបានរៀបចំដោយអ្នករបៀបខ្ញុំខ្លាចណាស់ទេនោះជាឃាតកម្មតើខ្ញុំបាននិយាយថាខ្ញុំនឹងសម្លាប់គាត់មែនទេខ្ញុំគ្រាន់តែចង់បង្រៀនគាត់នៅមេរៀនមួយតើអ្នកណាទៅដឹងថាអូតនឹងខូខើយ៉ាងនេះអ្នកស្ដាប់ប្រសិនបើពួកគេសួរអ្នកដឹងពីរបៀបឆ្លើយមានន័យយ៉ាងណាខែចាស់តើនោះជាអ្នកដែលអ្នកបានរកឃើញមែនទេវាមិនមានអ្វីតាក់ទងនឹងខ្ញុំទេអ្វីអ្នកចង់ឲ្យខ្ញុំទទួលខុសត្រូវមែនទេអ្នកគឺជាបងប្រុសរបស់ខ្ញុំនឹងមិនធ្វើឲ្យអ្នកឈឺចាប់ទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកយកវាទៅជាមួយបន្តិចខ្ញុំនឹងនេសាទអ្នកបានគ្រោងទុករឿងនេះតាំងពីដំបូងមកម្លេះនេះត្រូវបានគេហៅថាមិនអាចយល់បានមេធាវីជូបងប្រុសរបស់អ្នកចៅជីគូបានជួយសិនមកបង្កើតពាក្យបណ្ដាំអ្នកត្រូវតែក្រោកឈរឡើងហើយថ្លែងទីបន្ទាល់ពួកគេបាននិយាយថាពាក្យបណ្ដាំនោះคล้ายនោះជាបងប្រុសរបស់ខ្ញុំបងប្រុសអាយកុំជ្រៀតជ្រែកក្នុងរឿងអ្នកអតីអីទឹកគ្រួសារសិនវាមិនមែនជាអ្វីដែលមនុស្សដូចជាអ្នកដែលបើកហាងលក់គ្រឿងទេសតូចមួយអាចដោះស្រាយបានទេជីកៅសូមដាក់ដៃលើបេះដូងរបស់អ្នកហើយប្រាប់ខ្ញុំតើអ្នកគិតថាអ្នកកំពុងធ្វើត្រឹមត្រូវចំពោះបងប្រុសវ៉ាន់កៃដែរមានតម្លៃប៉ុន្មានបងប្រុសវ៉ាន់កៃគឺជារឿងអតីតកាលទៅហើយវ៉ាងមេឡានអាចផ្ដល់ឲ្យខ្ញុំនៅអ្វីដែលខ្ញុំចង់បានឈប់ឥឡូវនេះបើមិនដូច្នោះទេកុំបន្ទោសខ្ញុំថាគ្មានមនោសញ្ចេតនាអីលោកវ៉ងឥឡូវនេះកំពុងត្រូវបានគេនិយាយអំពីនៅខាងក្រៅពួកគេនិយាយថាពាក្យបណ្ដាំដែលអ្នកមានគឺคล้ายអ្នកត្រូវផ្ដល់ការពន្យល់សម្រាប់រឿងនេះអ្នកណាថាកូនឥតខានស្លារបស់ Shenmue កំពុងផ្សព្វផ្សាយពាក្យចាមអារាមប៉ុន្តែយើងបានឬលោក Shen 1K បានធ្វើពាក្យបណ្ដាំពិតប្រាកដមួយកាលពី3ឆ្នាំមុនតើអ្នកបានដឹងអំពីរឿងនេះទេឥតប្រយោជន៍ខ្ញុំជាប្រពន្ធស្របច្បាប់របស់គាត់ខ្ញុំដឹងពីកិច្ចការរបស់ព្រះអម្ចាស់អ្នកច្បាស់បំផុតដូច្នេះតើអ្នកមានគម្រោងធ្វើអ្វីតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនបានចាប់ផ្ដើមធ្លាក់ចុះធ្វើសន្និសីទសារព័ត៌មានខ្ញុំចង់ធ្វើវានៅចំពោះមុខមនុស្សគ្រប់គ្នាការបង្ហាញពណ៌ពិតរបស់ Shenmue តើអ្នកមានភស្តុតាងទេលោកមេធាវី Zhao Shigeo នឹងផ្ដល់សក្ខីកម្មគាត់គឺជាអ្នកអនុវត្តពាក្យបណ្ដាំរបស់ Shen 1K ពាក្យសម្ដីរបស់គាត់ពិតជាមានអត្ថន័យជ្រាលជ្រៅបំផុត Zhao Shigeo បានមករកខ្ញុំប្រាប់ខ្ញុំឲ្យខ្វល់ពីរឿងផ្ទាល់ខ្លួនគាត់ត្រូវបានវងមីលិនសុកប៉ានខ្ញុំដឹងពីរបៀបដែលអ្នកដឹងពូជើខ្ញុំបានរៀបចំឲ្យនរណាម្នាក់នៅខាងក្រៅទ្វារហាងលក់គ្រឿងទេសរបស់អ្នកគាត់បាននៅការសន្ទនារបស់ Zhao Shigeo ជាមួយអ្នកខ្ញុំក៏បាននៅអ្នកនិយាយដែររឿងឪពុកខ្ញុំចូលទៅចិត្តគ្រួសារអ្នកនៅពេលនោះអ្នកពិភពចំនួនគឺដូចជាសមរភូមិមួយខ្ញុំត្រូវដឹងពីកាតរបស់មនុស្សគ្រប់គ្នាកុំបារម្ភអីខ្ញុំនឹងមិនធ្វើបាបអ្នកទេប៉ុណ្ណឹងហើយក្មេងនោះពិតជាគ្មានបេះដូងមែនតើអ្នកមានគម្រោងអ្វីខ្លះសម្រាប់សន្និសីទសារព័ត៌មានឪពុកខ្ញុំបានថតវីដេអូមួយមុនពេលគាត់ស្លាប់គាត់បាននិយាយយ៉ាងច្បាស់នៅខាងក្នុងសម្បត្តិបណ្ដាំនេះត្រូវបានសរសេរដោយគាត់ផ្ទាល់បំណងប្រាថ្នាពិតរបស់គាត់ឪពុករបស់អ្នកក៏បានថតវីដេអូផងដែរប៉ារបស់ខ្ញុំជាមនុស្សដែលមានចិត្តល្អិតល្អន់ណាស់គាត់នឹងមិនបន្សល់ទុកភស្តុតាងតែមួយមុខនោះទេអស្ចារ្យណាស់យើងមានរឿងនេះវ៉ាងមេឡានមិនអាចផ្លាស់ប្ដូរស្ថានភាពបានទេមិនមែនគ្រាន់តែរឿងនេះទេខ្ញុំក៏បានរកឃើញអ្វីមួយដែរមានរឿងអ្វីកើតឡើងលោកវ៉ាងមីលិនបានខົບខិតជាមួយភាគទូនិតជាច្រើនអ្នករបស់ក្រុមហ៊ុនផ្ទេរទ្រព្យសម្បត្តិក្រុមហ៊ុននិងការកឹបកេងថវិកាសាធារណៈរបស់គាត់តើអ្នកមានគម្រោងបង្ហាញរឿងទាំងអស់នេះនៅក្នុងសន្និសីទសារព័ត៌មានទេមិនប្រញាប់ប្រញាល់ទេអនុញ្ញាតឲ្យគាត់លោតមុនគេលោកខ្ពស់ជាងនេះ
កាន់តែពិបាកកាន់តែធ្លាក់មិត្តភក្តិសារព័ត៌មានជាទីគោរពសន្និសីទសារព័ត៌មាននេះកំពុងត្រូវបានធ្វើឡើងនៅថ្ងៃនេះដើម្បីបង្ហាញការបោកប្រាស់កូនប្រុសរបស់លោកសិនវ៉ាន់ឆៃគឺសិនមូហ៊ូនិងស្វាមីរបស់ខ្ញុំចៅជាគូជាសម្បត្តិក្នុងជួរកងទ័ពមុនពេលលោកស្លាប់សម្បត្តិคล้ายៗមួយត្រូវបានคล้ายៗប៉ុនប៉ងរឹបអូសទ្រព្យសម្បត្តិក្រុមហ៊ុនលោកវ៉ងតើលោកមានភស្តុតាងអ្វីខ្លះមេធាវីហ្សាវជេហ្គោលោកគឺជាអ្នកអនុវត្តពាក្យបណ្ដាំរបស់លោកសិនវ៉ាន់ខេគាត់អាចថ្លែងទីបន្ទាល់បានខ្ញុំសន្តិសុខបានបណ្ដេញគាត់ចេញមិនបាច់ប្រញាប់ទេចាំខ្ញុំបង្ហាញរឿងមួយខ្ញុំគឺ Shen 1K វីដេអូនេះត្រូវបានថតនៅថ្ងៃនេះដើម្បីបញ្ជាក់ថាអ្នកណាជាអ្នកស្នងមរតកពិតរបស់ខ្ញុំបានឲ្យភាគហ៊ុន60ទៅលើភាគខាងត្បូងទីក្រុងមូលនិធិនៅក្រៅប្រទេសទាំងមូលត្រូវបានប្រគល់ឲ្យកូនប្រុសរបស់ខ្ញុំប្រសិនបើស្ត្រីនោះវាងមេឡានមិនទទួលស្គាល់វាទេគ្រាន់តែចេញផ្សាយវីដេអូនេះទេអ្នកទាំងអស់គ្នាសូមអានដោយប្រុងប្រយ័ត្ននេះគឺជាសំយោគវាคล้ายបន្ទាប់មកយើងអាចស្នើសុំអ្នកជំនាញបច្ចេកទេសឲ្យវាតម្លៃវាវងមីលិនអ្នកបានផ្ទេរ5លានទៅZhao Zhigaoពេលវេលាគឺ3ថ្ងៃយ៉ាងពិតប្រាកដមុនពេលដែលអ្នកអានពាក្យបណ្ដាំคล้ายនោះជាថ្លៃសេវាមេធាវីធម្មតាថ្លៃសេវាផ្នែកច្បាប់ចំនួន5លានមេធាវីចៅតើអ្នកសមនឹងតម្លៃនេះទេមានរឿងមួយទៀតហើយអ្នកទាំងអស់គ្នាថ្មីនេះលោកស្រីវងមីលិនបានចូលរួមជាមួយភាគីនៃក្រុមហ៊ុនការផ្ទេរទ្រព្យសម្បត្តិក្រុមហ៊ុននេះជាភស្តុតាងនេះគឺជាកំណត់ត្រាផ្ទេរនេះជារបាយការណ៍នៃការកឹកកេងថវិកាសាធារណៈវាងមេឡានអ្នកនៅតែនិយាយថាអ្នកកំពុងធ្វើវាសម្រាប់ប្រយោជន៍របស់ក្រុមហ៊ុនតាមពិតទៅអ្នកកំពុងបង្ហូរធនធានរបស់ក្រុមហ៊ុនអ្នកកំពុងធ្វើការចាប់ប្រកាន់មិនពិតការបង្កាច់បង្ខូចតើភស្តុតាងនេះបានមកពីណាគ្រប់គ្រាន់ហើយជាមួយនឹងភាពស្ងៀមស្ងាត់ហេតុអ្វីបានជាអ្នកបារម្ភពីម្ដាយរបស់អ្នកខ្លាំងម្ល៉េះតើអ្នកដឹងទេថាម្ដាយរបស់អ្នកបានធ្វើអ្វីទៀតមានន័យយ៉ាងណាតើម្ដាយរបស់អ្នកបានបណ្ដេញម្ដាយខ្ញុំចេញដោយរបៀបណានៅពេលនោះអ្នកដឹងហើយនៅក្នុងចិត្តរបស់អ្នកប៉ុន្តែអ្វីដែលអ្នកមិនដឹងគឺគាត់ថែមទាំងកុហកអ្នកទៀតផងអ្នកកំពុងនិយាយមិនសមហេតុផលខ្ញុំកំពុងនិយាយមិនសមហេតុផលតើអ្នកស្គាល់ Chanel ទេហេតុអ្វីបានជាខ្ញុំស្ដាប់អ្នកច្រើនម្ល៉េះព្រោះអ្នកជាប្អូនស្រីរបស់គាត់មិនមែនដោយសារតែអ្នកមានអ្វីមួយលើគាត់ទេតើអ្នកដឹងដោយរបៀបណាតើខ្ញុំនឹងដឹងដោយរបៀបណាពីព្រោះនៅក្នុងក្រុមហ៊ុនរបស់អ្នកប្រជាជនរបស់ខ្ញុំតើវាជាអ្នកណាតើអ្នកគិតថាខ្ញុំនឹងប្រាប់អ្នកទេមិត្តភក្តិជាទីស្រឡាញ់មតិសាធារណៈអវិជ្ជមានថ្មីអំពីខ្ញុំនិងផលិតផលកសិកម្មរបស់ខ្ញុំបានចងក្រងវាទាំងអស់ទៅជាសម្ភារៈខ្ញុំនឹងប្តឹងអ្នកទាំងឡាយណាដែលផ្សព្វផ្សាយពាក្យចាំអារ៉ាមទាំងអស់ចំពោះអ្វីដែលបានកើតឡើងនៅថ្ងៃនេះមនុស្សគ្រប់គ្នាបានឃើញវាហើយវាច្បាស់ណាស់ថាអ្នកណាជាអ្នកកុហកលោកវាងតើលោកបកស្រាយភស្តុតាងនេះយ៉ាងដូចម្តេចលោកវាងតើលោកពិតជាកំពុងទេទ្រព្យសម្បត្តិក្រុមហ៊ុនមែនទេតើអ្វីដែលលោកប្រធានាធិបតីវាងនិងលោកសិនម៉ូបាននិយាយជាការពិតទេសិនម៉ូបានសួរថាតើមនុស្សរបស់គាត់នៅក្នុងក្រុមហ៊ុនជានរណាសេនអ្នកចាត់ការទូទៅថ្ងៃនេះស៊ីបធ្វើបានល្អវាងមេឡានស្ថិតក្នុងស្ថានភាពច្របូកច្របល់គាត់មិនដឹងថាអ្នកណាជាអ្នកផ្ដល់ភស្តុតាងឲ្យអ្នកទេអនុញ្ញាតឲ្យគាត់ទាយទៅនោះអ្វីនឹងកាន់តែច្របូកច្របល់តើត្រូវធ្វើអ្វីបន្តមើលទំនាក់ទំនងស្នេហារបស់គាត់ជាមួយភាគីនិកទាំងនោះប្រាប់ខ្ញុំភ្លាមប្រសិនបើមានចលនាណាមួយបាទចាសសខ្ញុំយល់ហើយរឿងមួយទៀតពន្យល់ថ្មីនេះ Shen Linger បានតាក់ទងជាមួយយ៉ាវឈៀនឡងចៅធានឡងបានបណ្ដេញអតីតស្ត្រូវរបស់គាត់នៅចិននោះហើយជាអ្វីដែលស្ថិតនៅក្នុងវិស័យអចលនទ្រព្យនៅពេលនោះគាត់បានចាញ់ចំនួនជាមួយ Shen 1K ដោយសារក្រុមចោរក្នុងស្រុកគាត់បានមានចិត្តស្អប់ខ្ពើម Rao Qianlong មានសមត្ថភាពធ្វើអ្វីគ្រប់យ៉ាងខ្ញុំដឹងថាអ្នកគួរតែប្រយ័ត្នត្រឡប់ទៅវិញ Shen Linger អ្នកហ៊ាននឹងធ្វើអ្វីមួយដោយអស់សង្ឃឹមអ្នកស្រីសេនមករកខ្ញុំឯងមិនខ្លាចម៉ាក់ឯងដឹងទេម៉ាក់ខ្ញុំផ្ទាល់ក៏កំពុងជួបការលំបាកខ្លាំងនៅពេលនេះដែរដូច្នេះតើអ្នកចង់បានអ្វីពីខ្ញុំកិច្ចសហប្រតិបត្តិការឪពុករបស់អ្នកគឺជាប្រធានបទហាមឃាត់សម្រាប់ខ្ញុំកាលពីគាត់នៅរស់តើអ្នកកំពុងមករកខ្ញុំដើម្បីសុំកិច្ចសហប្រតិបត្តិការឥឡូវនេះទេខ្ញុំមករកអ្នកព្រោះគាត់ជាឪពុករបស់ខ្ញុំដោយស្ងាត់គាត់បានទិញភាគហ៊ុន60របស់ក្រុមហ៊ុនមនុស្សដំបូងដែលគាត់នឹងតាក់ទងជាមួយបន្ទាប់ពីឡើងកាន់អំណាចគឺអ្នកបានគំរាមកំហែងខ្ញុំកំពុងនិយាយការពិតអ្នកចាត់ការទូទៅចៅពេលនោះអ្នកបានបាត់បង់ដីមួយកន្លែងនោះជាមួយឪពុកខ្ញុំដីនោះឥឡូវនេះស្ថិតនៅក្នុងដៃរបស់ Graphite តើអ្នកគិតថាគាត់នឹងធ្វើអ្វីតើអ្នកចង់ឲ្យខ្ញុំជួយអ្នកដោះស្រាយអ្វីមិនជួយខ្ញុំទេគឺដើម្បីជួយខ្លួនឯងលក្ខខណ្ឌអ្វីខ្លះអ្នកជួយខ្ញុំផ្សព្វផ្សាយពាក្យពួកគេនិយាយថាឪពុកខ្ញុំបានបោកប្រាស់ខ្ញុំហើយបានបណ្ដេញប្រពន្ធរបស់គាត់ចេញមតិសាធារណៈអវិជ្ជមានបានប្រមូលផ្ដុំគ្នាតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនទំនងជាធ្លាក់ចុះនៅពេលនោះភាគហ៊ុនរបស់ Shenmo នឹងគ្មានតម្លៃតើម៉ាក់របស់អ្នកយល់ព្រមនឹងរឿងនេះទេម៉ាក់ខ្ញុំទទួលបានតំណែងរបស់នាងតាមរយៈរឿងនេះគាត់ដឹងច្បាស់ជាងអ្នកដទៃខ្ញុំនឹងជួយអ្នកប៉ុន្តែបានតែបន្ទាប់ពីវារួចរាល់ប៉ុណ្ណោះខ្ញុំចង់បាននំមួយដុំនៅលើដីឡូតនោះនៅភាគខាងត្បូងនៃទីក្រុងសិនលីងអ្នកលែងខ្វល់ពីកេរ្តិ៍ឈ្មោះឪពុករបស់អ្នកទៀតហើយ
ตาแหนบานอ่านปอร์เมียนเฮยหรือเนอนี่จีปัญหามวยดำไลเพียหุ่นรบกรมหุ่นบานจับดำเทะจ่อประสันบารึงนี้ในแต่บรรทอเพียหุ่นรบเนี่ยนังคลายเตอจีขมิ้นดำไลขยมดังเปียไว้เดเนี่ยกำปงเมียนกุมรงเฟอเจอสู้ขยมเมียนสมนูมวยสำหรับเนี่ยตาเมียนเอาไว้การล้างเปิดประกอบตามาได้ขยมบ้านตัวตู้มรณเพียบโดยระเบียบนาตาวิปัจจิบันดาหมอกเปียปกขยมบอกปรักขยมเมนเต้ปูเจอส้มปรับขยมปีกาเปิดพองหมอกหางขยมหมอกขยมปรับเนี่ยเชฟงปูเจอการสลับรบมาได้ขยมเนเปนุปรับขยมปีกาเปิดมาได้รบเนี่ยมันเตอบ้านเอาพวกรบเนี่ยบังคับเอาจากจังเตวิจิโดนรบเนี่ยมันโจจับเตทางกลอยรบมาได้เนี่ยบ้านบังคับเอาพวกรบเนี่ยเอาเรียบกาจิมวยวองมีลันมาได้รบเนี่ยมันไอตรงนังกาประมาทนี่บ้านเตให้บ้านสลับได้ซาจมือเทะตะเจ็บปนตบหมอกกดกรอนแต่มือกดกลมสะเป็ดมันไอประยุทธ์หนึ่งมาได้รบกดบ้านเตโดยเฉพาะกดมีอารมณ์ทางมีกลมฮอกเป็นมูจิวัตรบกดให้มันเฮียนประชมมุกนุ่งให้จิมูลให้เด็กขยมบ้านบรรจุเนี่ยเตจนกดบ้านตกตรอบสมบัติเตียงอ้อรบกดเอาเนี่ยจีกาปลาลูกจอสันลิงหนึ่งสันอาเวงพวกรบเนี่ยกรอนแต่เรซาสันตะเพียบเระจิมวยปูเก็บปนเนาะกดบ้านเฟอร์เรื่องจงกรอยมวยมนเปกดสลับกดบ้านเช่นเล็งเยอะหนึ่งเช่นเอาดอยสงัดขยมบ้านเฟอร์เตสโรเพียบเจียปกเอาไว้โลกไปจับบันดัดวางนี้เจียไว้ได้ปกขยมบ้านพญาเตอร์เนเปนุเอ็กซ่าดำเนตีนี้จิมวยเนี่ยลูกเช่นบ้านบังการฉบับขนมอมลองเป็นในจีวัตรบกดโปรเซนบากดมีนกรูธนะมีนแต่โดยการโกนสอดใจนุปนเนาะมนุษย์เนขนมรูปทอดมีนแต่เป็นอุเตดเนี่ยไอตินยกเอ็กซ่านี่ทางขนมคือจีรบกดปีอาติกดบ้านลุยยกสอดรบเซนลิงหนึ่งเซนเอาดอยสงัดรบใบกาเตสเพียบเจียปกโดยการรวมเปิงตกไฮโลกป่าเนี่ยบ้านสู้ตรมจรานะอ๋อระยะไปจีจรานชนะกรอนแต่ดำใบสมอาดเพียบปริญญาใหญ่นี้ตกเอาขยมเฟื่อกาสมอาดแต่งสรงหรือลูกตาจางบ้านรกขึ้นประปอนซับไซปอร์เมียนจามอารามูจุมนู้นได้ไอกระโดดสอเจ้งเตอขังกลางให้หนีเยธาเส้นลิงหนึ่งเส้นเอาเหมือนแมนจีโกนบังการเตตาเนี่ยโยเตธายังเตอดัชมูอปกบังการได้บรรทายอันธนาเตอขนมเพลิงเกหนีเยธาอปกบังการตุ่มน้องจียาวเชียนหลองขยมจองจุยวองมีลันรกอปกละอมเนี่ยสำหรับโกนเซย์ระบอกกอดตาวองมีลันนังออนจมพูเรื่องนี้เตกอดนั่งเหมือนชกเฟื่อไว้จมพูสเตรย์นุ่ลายกอดปะจีนังเหมือนจอมบรรโจเชนเล่งเกอเอาเดอร์ล็อกเตอเตะโดนด่าระบอหนิงเวตะยาวเชียนหลองเลือเพลอระบอเนี่ยนี่มันไอเตอรุยเตเนี่ยนาจีเนี่ยพญาซานุสงัดเงียมหรือลูกตาส่งช่วยขยมเอาไว้มวยพองขยมเตอการเฟอร์เตสโรเพียบเจียปกตามเชนวอนเคขยมเตอดังทาตาขยมปัจจิโกนเซย์ระบอกกอดเมนหรืออดบะเมียนเรื่องเอาไว้การล้างเจ้าเทียนลงคือเจียปกระบอกขยมตาเนี่ยเมียนเอาไว้เซงเตียดได้แหละบางปีขยมเต้โดยซาเลงเกอร์มันอาจแหละเวียบานติดเตะบะนังปรับเนี่ยปีกาเปิดเนี่ยจีโกนเซย์ระบอกยาวเชียนหลองเอาไว้นี่จีกาเปิดแมนหรือเนี่ยปีดมเนยตาเนี่ยดังปีสถานเพียบปัจจุบันเต้เพียบสงบสงัดบ้านเฟื่อเอายังเจงปีเตะรอบสมบัติอย่างออเตอร์บ้านยังขมิ้นเอาไว้เนอร์ซอเตปนใต้ยาวเชียนลองมีนรอบสมบัติจาหนึ่งมีนอำนาจเนี่ยกรอนใต้เตอร์ตัวสกอร์กอดจีอปกระบอกเนี่ยอนุญาตเอากอดจุยเนี่ยยังไอ้บงไว้เอาไว้บานเนี่ยเฟื่อเอาขยมสกอร์เจ้าทาจีอปกระบอกขยมโกนเซย์ละงงระบอกขยมนี่จิมโชบายแต่มวยกดดำใบเจงไอเหล่านี้ยาวเชียนลองกำปงชียืมดันดามยกตัดได้ระบอกเชนโมกดคว้าให้พอสรับฉบับให้พอสำหรับการเฉลี่ยใจขนมกรมเชนขยมหนึ่งเตอร์เลงเกอร์กมบนโตสมได้ระบอกเนี่ยทาขมิ้นแบดโดงขยมเหมือนดังทาอปกบังการระบอกเนี่ยจีขมอยนาเตปนใต้โดยซามีนเปียจามารามทาเจ้าเทียนลงจีอปกระบอกเนี่ยปนตบมอกดเตอร์แต่จีอปกระบอกเนี่ยปรามุกระบอกเนี่ยนั่งจมน้องจึงทาวินิจฉัยขมิ้นเซย์เนี่ยมีนเตอร์จองจิมถอดนี่มีนแต่มาได้เตได้ไอรุ่นเนบานวองมีลันบ้านบรรจุเนี่ยดังหายกอดบ้านตู้รศัพท์หมกขยมกาปีมเสมิงนี่ยัยทาเนี่ยจีโกนเซย์ระบอกขยมชื่อมันชื่อเวียมันสำคัญเตเอาไว้ได้สำคัญคือทาตาเนี่ยจ้องบ้านเกิดสหปฏิบัติการแบบนาเนี่ยช่วยขยมบ่มพลานเชนโมขยมหนึ่งช่วยเนี่ยตัวบ้านกาปีนัดหลังวิงโดยไอเลือมูลฐานเอาไว้รูขยมจีโกนเซย์ชมูเชนวอนเคเพราะสันบ้านเนี่ยตัวสกอร์เรื่องนี้นุกขยมมีมูลฐานดำใบเต็งยกนั่งปีนัดเพียคนแต่งนุกบรรทัดปีเลอบ่มโนจำนวนใบร้อยลิ้นย้อนได้บรรเซาตกโดยลูกเชนวอนเคสันโมเหมือนไอตรอมบ้านอยู่เตเอาไว้ได้วองมีลันบ้านบ่งเรียนเนี่ยกลุ่มนิดต่อคลูนระบอกขยมมันไอเต้ขยมนั่งตัวยกเนี่ยจีโกนเซย์ระบอกขยมบนใต้ขยมจ้องบ้านได้เนื้อเพียขังตะบงในตีกรงบนโต๊ะปีเรื่องเตอบ้านบรรจบเตนี่จีระบอกขยมเพื่อกิจกรมเปลี่ยนมวยตึกในไฮกอดกโยโปรมบนโต๊ะมกเพื่อตามการนายน้องระบอกขยมดับใบคลายจีมาได้ขยมมันเมนจีติสกอร์ระบอกเนี่ยเตเอาไว้เดตเตอร์เพื่อจับปีเปนิเตอร์ขยมสมรัยจัดโดยครูนเองลิงมันสตับบังกอบกอดกึศทากอดไอเตอร์แต่มันเนี่ยเองบานเนื้อแต่คว้าบอดปีศาจเปกหลบยาวคือจีวองมีลันระบอกขยมเนี่ยเนื้อแต่เฮียนหาขยมลิงบ้านเตอรกเนี่ยแมนเต้กอดเนื้อเขมงฉับครั้งหนึ่งหลังงงคลายบนใต้ขยมจีมาได้ระบอกกอดยังไอหนีเยกนี่บ้านตรำเตอร์โลกประเทศนี้ทับได้เจ้าหนึ่งลบลิงบ้านเวอร์ตลอดเตอร์เตะโดนด่าเอาก็จีเขมงอย่างมินวิสนาซอกนี่ระดับแต่กงกระจ่องไอกอดหมกตีนี้ดังใบตัวบ้านบอดปีศาจจำบัดมินประคายกูเต้แต่จับตังกูเกเนื้อหมกดังไหนเฮรันกับทนามวยจับปีเป้นี่จียังจีกรมปรูซาเตอร์แต่ตัวบรรทุกกันในเอาสำหรับสมน้องสำหรับการรู้เรื่องขยมเตอร์การโนนามันเนี่ยปีทางขยมดังใบตัวเชนเอาจีโกนโปรระบอกเนี่ยบรรทุกมกอนุญาตเอากอดรีกาเตอร์นิโยทั้งเอาคนจมพูดใส่ดอยอยู่บอลโลกยาว
លើពីនេះ Shenmue មានបំណុលអាក្រក់របស់ Shenwan-K ខ្ញុំអាចជួយអ្នកពិនិត្យបានប៉ុន្តែអ្នកត្រូវតែផ្ដល់ឲ្យខ្ញុំ5លាន Ling ឈួតហើយនាងជាកូនស្រីរបស់អ្នកហើយខ្ញុំជាម្ដាយរបស់នាងត្រូវតែមាននរណាម្នាក់គ្រប់គ្រងក្រុមចោរដែលបង្កគ្រោះថ្នាក់នៅទីបំផុតមែនទេការជួយខ្ញុំគឺដូចជាការជួយខ្លួនឯងដែរខ្ញុំនឹងផ្ដល់ឲ្យអ្នក3លានចំនួនទឹកប្រាក់2លានទៀតនឹងត្រូវបង់បន្ទាប់ពីកិច្ចព្រមព្រៀងត្រូវបានបញ្ចប់អ្នកចាត់ការទូទៅ Shen និង Yao Qianlong កំពុងទិញយកនិងពិនិត្យភាគហ៊ុនដែលរាយប៉ាយយ៉ាងទូលំទូលាយបានប្រមូលបានប្រហែល15រួចហើយទុកឲ្យគាត់គ្រប់គ្រងទៅតើអ្នកមិនខ្លាចគាត់នឹងគ្រប់គ្រងក្រុមហ៊ុនទេអ្វីដែលគាត់ទទួលបានគឺមិនសំខាន់ទេលើពីនេះក្នុងចំណោមភាគហ៊ុននីមួយទាំងនោះខ្ញុំបានឲ្យអ្នកដទៃដោះលែងពួកគេពាក់កណ្ដាលអ្នកបានធ្វើវាដោយចេតនាចៅធានឡុងមិនបានចូលមកទេរបៀបដែលខ្ញុំបានសម្អាតនិងត្រួតពិនិត្យលំនៅឋានរបស់ខ្ញុំភាគទូនិកទាំងនោះដែលបានខົບខិតជាមួយ Wang Milan ពួកគេទាំងអស់គ្នានឹងលោតចេញបន្ទាប់ពីពួកគេរំចប់ខ្ញុំចាប់ពួកគេទាំងអស់ចុះបំណុល300លានវិញតើអ្នកមានគម្រោងធ្វើអ្វីខ្ញុំបានសងប្រាក់ដែល Shenwan-K ជំពាក់រួចហើយពេលណាថ្ងៃដំបូងនៃការទទួលបានមូលនិធិទុកចិត្តខ្ញុំដឹងថា Wang Milan នឹងធ្វើឲ្យមានបញ្ហានេះកើតឡើងដូច្នេះវាជាការល្អបំផុតក្នុងការវាយដំជាមុនសិនបើដូច្នោះហេតុអ្វីបានជាអ្នកទុកចោលធានឡុងគិតអ្នកកំពុងខ្វះខាតថវិកាកុំឲ្យគាត់មានអារម្មណ៍ថាជ័យជំនះស្ថិតនៅក្នុងកណ្ដាប់ដៃរបស់គាត់តើគាត់អាចប្រថុយទ្រព្យសម្បត្តិទាំងមូលរបស់គាត់ដោយរបៀបណាប្រាក់មួយផ្នែកធំដែលគាត់បានប្រើដើម្បីទិញភាគហ៊ុនដែលរាយប៉ាយត្រូវបានខ្ចីពេលគាត់បាត់បង់អ្វីទាំងអស់គ្រួសារយ៉ាវជារបស់ខ្ញុំអ្នកចង់លេបត្របាក់គ្រួសារចៅគាត់បានឆ្លោះជាមួយឪពុកខ្ញុំរឿងដីធ្លីនៅពេលនោះវិធីសាស្ត្រដែលបានប្រើមិនស្អាតទេខ្ញុំគ្រាន់តែនិយាយការពីអ្វីដែលគាត់បានធ្វើនៅពេលនោះប្រមូលចំណាប់អារម្មណ៍ខ្លះស្ងាត់មាន់ទាំងអស់ដែលអ្នកចិញ្ចឹមសុទ្ធតែជាមាន់ដែលមានឈាមក្តៅប្រពន្ធខ្ញុំបានស៊ីមាន់របស់អ្នកហើយស្ទើរតែអស់ទៅហើយចៅប្រុសរបស់ខ្ញុំបានផឹកទឹកដោះគោរបស់អ្នកក្អួតរៀកនិងក្អួតចេញឈាមនេះជាមាន់វែនរបស់គ្រួសារអ្នកកញ្ចឹងមាន់ទាំងអស់បានប្រែជាខ្មៅមាន់របស់មីងទិញនៅឯណាអ្នកបានទិញវាពីផ្សារទំនើបរបស់អ្នកចុះវិកលបត់វិញចេញទៅក្រៅហើយបងប្រាក់អ្នកចំនួនគ្មានសីលធម៌គួរតែត្រូវបាញ់ចោលប្រពន្ធខ្ញុំចិត្តស្លាប់ហើយខ្ញុំនឹងប្រយុទ្ធជាមួយអ្នករហូតដល់ស្លាប់ប្រពន្ធរបស់អ្នកបានស៊ីសាច់មាន់របស់ខ្ញុំបានបោះចោលបង្កាន់ដៃនោះតើធ្វើដូចម្តេចដើម្បីបញ្ជាក់ដោយគ្មានបង្កាន់ដៃខ្ញុំបានទិញវាពីផ្សារទំនើបរបស់អ្នកកុំព្យាយាមបដិសេធវាយាយឲ្យទឹកដោះដែលចៅប្រុសរបស់អ្នកបានផឹកបាច់នីមួយនៅថ្ងៃទី15ខែមុនខ្សែសង្វាក់ផលិតកម្មទឹកដោះគោរបស់គ្រួសារខ្ញុំនៅតែកំពុងតែត្រូវបានចុះបញ្ជីនៅលើផ្សារហ៊ុនទេមាន់នេះទិញនៅណាមីងឲ្យមាន់នៅផ្ទះខ្ញុំជាមាន់រោមពណ៌អ្វីដែលអ្នកមាននៅក្នុងដៃគឺគ្រាន់តែជាត្រីក្រពណ៌លឿងតើអ្នករាល់គ្នាយកសម្ភារៈខុសមកប្រើទេឧបករណ៍សម្រាប់ឈុតនេះត្រូវបានជួលដោយនរណាម្នាក់ខ្ញុំបានកំណត់អត្តសញ្ញាណមេខ្លោងនៅពីក្រោយរឿងនេះហើយប៉ូលីសបានមកដល់ភ្លាមវាគឺជាស្រីសំផឹង Wang Milan ដែលបានបញ្ជូនយើងមកគាត់បានឲ្យលុយគាត់មិនមានអ្វីពាក់ព័ន្ធនឹងខ្ញុំទេអ្នកម្នាក់មានច្បាប់ចម្លងនៃកណីញ៉ៃញ៉ៃទាំងនេះអ្វីអ្នកមិនទៅពិនិត្យមើលកណីរបស់ក្រុមហ៊ុនទេអ្នកដាក់ស្នាដៃទាំងនេះអ្នកផ្ដល់អ្វីដែលគាត់ចង់ស៊ើបអង្កេតប៉ុន្តែខ្ញុំបានផ្លាស់ប្ដូរលេខទាំងអស់ប្រសិនបើលោកវ៉ងត្រូវបានចាប់ខ្លួនយើងទាំងអស់គ្នាត្រូវចូលទៅវាត្រូវបានរកឃើញលុយដែលអ្នកបានកឹបកេងជាមួយខ្ញុំនៅពេលនោះសរុបជាង30លានទោះបីជាពួកគេដឹងក៏ដោយអ្នកនៅតែនឹងចូលទៅប្រសិនបើអ្នកសហការជាមួយខ្ញុំឥឡូវនេះយើងនៅតែអាចលេងល្បែងបានតើអ្នកចង់ឲ្យយើងធ្វើអ្វីដំបូងកំណត់ត្រាកិច្ចពន្ធរបស់លោក Shenwan-K តាំងពីពេលនោះមកកំហុសទាំងអស់ត្រូវបានដាក់លើ Shenmue ទី2តាក់ទងនឹងការចំណាយដ៏ច្រើននាពេលថ្មីនេះហត្ថលេខាคล้ายៗរបស់ Shenmue កានីណាមួយដែល Shenmue ទី3ចង់ស៊ើបអង្កេតអ្នកបានពន្យាពេលការផ្លាស់ប្ដូរផែនការរហូតដល់គាត់មានអារម្មណ៍តានតឹងទាំងស្រុងជាធម្មតាពួកគេនឹងគ្មានកម្លាំងដើម្បីដោះស្រាយចំណុចនេះទេតើអ្នកធ្វើអ្វីខ្ញុំនឹងទៅនិយាយជាមួយ Shenmue ប្រសិនបើគាត់ដឹងពីអ្វីដែលល្អសម្រាប់គាត់ប្រសិនបើអ្នកឲ្យខ្ញុំពាក់កណ្ដាលនៃសៀវភៅបញ្ជីក្រុមហ៊ុនទាំងនេះខ្ញុំនឹងដុតវាចោលបើគាត់មិនដឹងថាអ្វីល្អសម្រាប់គាត់នោះគ្រប់គ្រាន់សម្រាប់គាត់ដើម្បីចំណាយពេលពេញមួយជីវិតរបស់គាត់នៅក្នុងគុកដាក់របស់នេះក្នុងទូដែកនៅមជ្ឈមណ្ឌលពាណិជ្ជកម្មពិភពលោកចិនពាក្យសម្ងាត់នៅតែដដែលនេះមានទាំងកណីរញ៉ៃញ៉ៃទាំងអស់របស់ Shenwan-K តាំងពីពេលនោះមកភូតាងនៃបទល្មើសនៃការផ្ទេរទ្រព្យសម្បត្តិខ្ញុំយល់ថាប្រសិនបើខ្ញុំទៅចរចាជាមួយ Graphite ថ្ងៃនេះហើយអ្វីនឹងដួលរំឬខ្ញុំត្រូវបានឃុំខ្លួនលើសពី24ម៉ោងទៅហើយយក Try S ចេញក្រាបណាភស្តុតាងនេះត្រូវបានបង្ហាញក្រុម Shen បានបញ្ចប់ហើយសិនមកមិនគួរគិតអំពីការទិញដីនៅភាគខាងត្បូងនៃទីក្រុងលោកវ៉ងសូមធានាថាមនុស្សស្ថិតនៅក្នុងចានគោសិនមកមើលភាពរញ៉េញ៉ៃទាំងនេះដែលឪពុករបស់អ្នកបានធ្វើការពីពេលនោះការកិច្ចវិស្ពុនការសូប៉ានតើមន្ត្រីដែលខ្លាញ់បន្លំកនីអាចរស់រានមានជីវិតបានប៉ុន្មានថ្ងៃទៀតប្រសិនបើពួកគេប្រគល់កនីទាំងនោះសម្រាប់ការពិនិត្យតើអ្នកចង់បានអ្វីផ្ដល់ឲ្យខ្ញុំពាក់កណ្ដាលនៃភាគហ៊ុន50របស់ក្រុមហ៊ុនខ្ញុំនឹងជួយអ្នកតម្រៀបវាបើមិនដូច្នោះទេយើងនឹងវិនិច្ឆ័យជាមួយគ្នាការរំខាននៅច្រកទ្វារក៏ត្រូវបានរៀបចំដោយអ្នកដែរដូច្នេះចុះយ៉ាងណាបើវាដូច្នោះអ្នកបានរៀបចំឲ្យ Shen ទទួលប្រាក់សំណូកនិងខົບខិតជាមួយភាគទូនិកដើម្បីខ្លាញ់បន្លំកនីតើអ្នកចង់ឲ្យខ្ញុំបន្តទេដូច្នេះចុះបើអ្នកដឹងខ្ញុំបានធ្វើការរៀបចំពីនេះសម្រាប់អ្នកច្បាប់ចម្លងមួយទៀតត្រូវបានប្រគល់ជូនទៅឲ្យយ៉ាវឈៀនហើយតើអ្នកដែលដឹកជញ្ជូន Dry Yes ពាក់មួកពណ៌ប្រភេទដែរឬទេមកនៅលើភ្នែកខាងឆ្វេងខ្ញុំមិនដឹងថាអ្នកកំពុងនិយាយអំពីអ្វីទេគាត់ជាមនុស្សរបស់ខ្ញុំអ្នកបានផ្ញើថាសម្បត្តិទេមួយវាមិនអាចទៅរួចទេដែលប្រជាជនរបស់ខ្ញុំបាននៅក្បែរអ្នកអស់រយៈពេល3ខែរាល់ជំហានដែលអ្នកដើរគឺស្ថិតនៅក្រោមការឃ្លាំមើលរបស់ខ្ញុំអ្នកគ្មានមេត្តាពួកគេបានមកដល់ចប់ហើយ Wang Milan
អ្នកត្រូវបានសង្ស័យពីបទក្លែងបន្លំពីការសូកប៉ាន់និងការក្លែងបន្លំទាំងនេះតើគាត់បានធ្វើអ្វីប្រសិនបើគាត់បានណែនាំនរណាម្នាក់ឲ្យរស់នៅក្នុងតំបន់ដែលមានមនុស្សច្រើនហើយត្រូវបានចាប់ខ្លួនទោះបីជាខ្ញុំជាខ្មោចក៏ដោយខ្ញុំនឹងលងបន្លាចអ្នកហើយអូសអ្នកចេញ Lao Zhang, Ding Zhen, Yao Qianlong គាត់ដឹងថាត្រៃ S នោះคล้ายៗហើយនឹងធ្វើសកម្មភាពដោយអស់សង្ឃឹមច្បាស់លាស់អ្នកមិនដឹងទេបន្ទាប់មកសូមឲ្យខ្ញុំសួរអ្នកតើប្រាក់6.6លានយន់ដែលត្រូវបានយកពីកានីគម្រោងរបស់ខ្ញុំទៅណាខ្ញុំបានបាត់បង់អ្វីគ្រប់យ៉ាងខ្ញុំបានបាត់បង់អ្វីទាំងអស់អ្នកបានយកលុយខ្ញុំទៅលេងល្បែងស៊ីសងឥឡូវនេះពួកគេគិតថាពួកគេអាចលាងសម្អាតដៃរបស់ពួកគេពីបញ្ហានេះដោយនិយាយថាពួកគេបានបាត់បង់អ្វីទាំងអស់មិនដឹងអ្វីទាំងអស់អំពីបញ្ហានេះអ្នកមិនបានដឹងខ្លួនម៉ាក់របស់អ្នកបានកុហកខ្ញុំបងប្រុសរបស់អ្នកបានលួចលុយខ្ញុំគ្រួសាររបស់អ្នកតើអ្នកគិតថាខ្ញុំចៅធានឡានដឹកនាំអង្គការសប្បុរសធម៌មែនទេដូច្នេះតើអ្នកចង់បានអ្វីបំណុលរបស់ Shen O រួមទាំងប្រាក់ដើមនិងការប្រាក់មានចំនួន$15 លានសងវាក្នុងរយៈពេល3ថ្ងៃបើអ្នកមិនបង់ប្រាក់ទេវាជើងគាត់ម្ខាងឲ្យបាក់រួចបោះគាត់ចេញទៅផឹកតែលោក Yang សូមគុំខ្ញុំខុសហើយខ្ញុំនឹងក្លាយជាទាស្កររបស់អ្នកសូមគុំទូរស័ព្ទទៅប៉ូលីសកាកសំណល់បងប្រុសរបស់អ្នកពិការអ្នកទទួលខុសត្រូវចំពោះបំណុលនេះឥឡូវនេះមិនតិចជាង$15 លានទេលោកចៅសូមគុំប្រាប់ខ្ញុំថាលោកគ្មានលុយអ្នកមានមុខមាត់ល្អនិងរាងស្អាតខ្ញុំអាចសងវាវិញបានជានិច្ចដោយការលក់គ្រឿងស្រវឹងនៅក្លឹបបើអ្នកមិនសងខ្ញុំវិញទេខ្ញុំនឹងលាតត្រដាងរាល់ភាពញញ៉ៃដែលម្ដាយអ្នកបានធ្វើនៅពេលនោះលេខឃ្លីវាទាំងអស់ទៅប្រព័ន្ធផ្សព្វផ្សាយគាត់ក៏នឹងមិនមានសន្តិភាពនៅក្នុងគុកដែរម៉ាក់អើយអ្នកបានបំផ្លាញខ្ញុំបែបនេះហត្ថលេខាតើនេះជាអ្វីកិច្ចព្រមព្រៀងប្រាក់កម្ចីបងប្រុសរបស់អ្នកជំពាក់ខ្ញុំ$15 លានហើយឥឡូវនេះគាត់ជាប់គុកអ្នកសងបំណុលនេះហេតុអ្វីខ្ញុំគួរជំពាក់វាម៉ាក់របស់អ្នកបានកុហកខ្ញុំបងប្រុសរបស់អ្នកបានធ្វើឲ្យប្រជាជនរបស់ខ្ញុំរងរបួសរួចរត់គេចខ្លួននរណាម្នាក់នៅក្នុងគ្រួសាររបស់អ្នកត្រូវតែទទួលខុសត្រូវតើអ្នកចង់ឲ្យខ្ញុំសងអ្នកវិញដោយរបៀបណាដំបូងឡើយអ្នកនឹងធ្វើការនៅក្រុមហ៊ុនរបស់ខ្ញុំចាប់ពីថ្ងៃនេះទៅប្រាក់ខែគោ300ដៃជើងសារត្រូវបានកានាដោយផ្អែកលើការអនុវត្តការណាមួយពីខាង Shenmo អ្នកត្រូវតែប្រាប់ខ្ញុំភ្លាមតើអ្នកចង់ឲ្យខ្ញុំធ្វើជាអ្នកផ្ដល់ព័ត៌មានរបស់អ្នកទេមិនមែនគ្រាន់តែជា airliner ទេអ្នកមានរូបរាងល្អអតិថិជនសំខាន់មួយចំនួនរបស់ខ្ញុំចូលចិត្តទៅជាមួយពួកគេហើយជួយពួកគេចុះហត្ថលេខាលើទម្រង់បែបបទជាទូទៅកិច្ចព្រមព្រៀងនេះនឹងទូទាត់បំណុលរបស់បងប្រុសអ្នកចំនួន100អ្នកបានសុំឲ្យខ្ញុំទៅជាមួយអ្នកសម្រាប់ភេសជ្ជៈអំដំណើរនរណាម្នាក់សម្រាប់ភេសជ្ជៈឬអ្វីផ្សេងទៀតអ្នកជ្រើសរើសប្រសិនបើអ្នកមិនអាចធ្វើវាបានទេខ្ញុំបានទៅផ្សាររាត្រីដើម្បីបើកតូបលក់ស្រាបៀរតើពេលណាទើបសងប្រាក់ចំនួន$15 លានពេលណាត្រូវចាក់ចេញខ្ញុំចុះហត្ថលេខាចម្លែកណាស់វានឹងម៉ោង8យប់ស្អែកនៅសន្តាគារ KW អ្នកចាត់ការទូទៅវងអ្នកចាត់ការទូទៅយ៉ាងនិងអ្នកចាត់ការទូទៅលើសម្ដែងកម្លាំងរាងកាយខ្ញុំកាន់កាប់ភាគហ៊ុនសរុបចំនួន15ថ្ងៃនេះខ្ញុំស្នើឲ្យដកលោកប្រធាន Shenmo ចេញពីតំណែងចៅធានឡុងបានឲ្យអ្នកខ្ចីវាអ្នកមិនចាំបាច់ដឹងថាអ្នកណាឲ្យអ្នកខ្ចីវានោះទេបោះឆ្នោតតើអ្នកដឹងទេថាការដកតំណែងទាមទារឲ្យមានការបោះឆ្នោតភាគច្រើនពីភាគ3ខ្ញុំមានឱកាស60ដែលវានឹងមិនឆ្លងកាត់ប៉ុន្តែខ្ញុំគ្រាន់តែចង់លើកវាឡើងបើវាមិនដំណើរការលើកនេះទេសូមព្យាយាមលើកក្រោយទេគឺលើកក្រោយទៀតខ្ញុំនឹងលើកវាឡើងនៅក្នុងកិច្ចប្រជុំភាគទូនិចនេះខ្ញុំចង់ឲ្យមនុស្សគ្រប់គ្នាឃើញអ្នកភាពស្ងៀមស្ងាត់មិនមានសុវត្ថិភាពទេសិនលីងនិងចៅធានឡុងបានឲ្យអ្នកខ្ចីភាគហ៊ុនហើយបានគិតថ្លៃសេវាពីអ្នករាល់ពេលដែលអ្នកលើកឡើងពីបញ្ហាចោទប្រកាន់គាត់រកលុយបានតើអ្នកកំពុងឆ្លោះជាមួយខ្ញុំនៅទីនេះទេគាត់កំពុងរាប់លុយនៅផ្ទះអ្នកត្រូវបានប្រើជាឧបករណ៍ដោយគាត់ថែមទាំងគិតថាគាត់គួរឲ្យចាប់អារម្មណ៍ណាស់ដូច្នេះអ្វីខ្ញុំសុខចិត្តធ្វើអ្វីគ្រប់យ៉ាងដើម្បីធ្វើឲ្យអ្នករងទុក្ខខ្ញុំអាចមានលទ្ធភាពទិញតម្លៃបានអ្នកអាចមានលទ្ធភាពទិញវាបានបច្ចុប្បន្នអ្នកជំពាក់លុយយ៉ាវឈៀនឡងចំនួន$23 លានសុនីការក៏ហើយនីមួយត្រូវបង់ថ្លៃសេវាចំនួន$1 លានតើអ្នកនឹងប្រើអ្វីដើម្បីបង់ប្រាក់នោះជាកិច្ចការរបស់ខ្ញុំលើកនេះអ្នកមានសំណាងហើយដែលនៅស្ងៀមជួបគ្នាពេលក្រោយចាំមកលេងពេលក្រោយទៀតចៅធានឡុងនឹងគិតថ្លៃអ្នក1 លានទៀតបំណុលរបស់អ្នកនៅតែបន្តកើនឡើងនៅទីបំផុតភាគហ៊ុនទាំងអស់សុទ្ធតែជារបស់គាត់ទោះបីជាខ្ញុំត្រូវគេស្ដីបន្ទោសក៏ដោយខ្ញុំត្រូវទាញអ្នកលោកយ៉ាវចៅវាយដែលស្លៀកពាក់ខ្មៅជាមុនសិនការកោះហៅនេះមិនបានសម្រេចទេដោយមានសម្លេងគ្រប់គ្រងចំនួន1 លានបន្តនឹងត្រូវបានកាត់ចេញពីកានីរបស់ខ្ញុំគុំប្រញាប់ប្រញាល់ចូលដកថយយឺតតើវិធីនេះតើ Shenmo កំពុងចរចាប្រាក់កម្ចីជាមួយធនាគារណាតើអ្នកដឹងដោយរបៀបណាថាគាត់កំពុងនិយាយអំពីប្រាក់កម្ចីខ្ញុំជាអ្នកជំនួញជាការពិតណាស់អ្នកត្រូវតាមដានលំហូរសាច់ប្រាក់របស់គូប្រជែងតើអ្នកអាចជួយខ្ញុំពិនិត្យបានទេខ្ញុំបានដឹងថាវាគឺដើម្បីទូទាត់បំណុលរបស់អ្នកចំនួន500កាំបិតរបស់ Shen Langer កាន់តែមុតស្រួចការប្រហារជីវិត Shenmo កាន់តែខុសខើកាន់តែល្អតើ Shenmo បានចរចាប្រាក់កម្ចីជាមួយធនាគារណាខ្លះនាពេលថ្មីនេះធនាគារសំណង់ចិននិងធនាគារឧស្សាហកម្មប្រាក់ខែចំនួន$300 លានហើយទូរស័ព្ទទៅអ្នកគ្រប់គ្រងធនាគារទាំងពីរគ្រាន់តែនិយាយក្រុមដែលទទួលខុសត្រូវចំពោះគ្រោះថ្នាក់នេះមានឆន្ទៈក្នុងការផ្លាស់ប្ដូរគំនិតទូទាត់របស់ខ្លួនទៅទប់ស្កាត់ប្រាក់កម្ចីរបស់ Shenmo ប្រាក់កម្ចីពីធនាគារសំណង់ចិននិងធនាគារផ្សេងទៀតទាំងអស់បានធ្លាក់ចុះចៅធានឡុងនៅលើផ្ទាំងថ្មនៅពីក្រោយគាត់តើលំហូរសាច់ប្រាក់អាចមានរយៈពេលប៉ុន្មានប្រសិនបើដីនៅភាគខាងត្បូងនៃទីក្រុងមិនចាប់ផ្ដើមសាងសង់ក្នុងរយៈពេល2 ខែទេខាតបង់រាប់រយរាប់ពាន់ដុល្លារជារៀងរាល់ថ្ងៃចៅធានឡុងកំពុងព្យាយាមបង្ខំអ្នកឲ្យលក់ដីក្នុងតម្លៃទាបគាត់សូបិនជួងចំពោះភាគទូនិចជាក្រុមហ៊ុនរបស់លោក Shen ឥឡូវនេះកំពុងប្រឈមមុខនឹងខ្សែសង្វាក់ប្រាក់កម្ចីនៅទូទាំងក្រុងខ្ញុំស្នើឲ្យដូចដើមកិច្ចព្រមព្រៀងដែលផ្អែកលើការប្រសិនបើ Shenmo មិនអាចដោះស្រាយគម្លាតថវិកាចំនួន$300 លានក្នុងរយៈពេល3ថ្ងៃបានទេគាត់ត្រូវតែផ្ទេរភាគហ៊ុនរបស់គាត់ចំនួន10ដោយគ្មានលក្ខខណ្ឌក្រុមហ៊ុនរបស់លោក Shen ហៀបនឹងដួលរំហើយប្រសិនបើគម្រោងអភិវឌ្ឍដីខ្លាចជាកម្រៃដែលរបស់យើងទាំងបណ្ដាជីវិតបានរលាយបាត់ទៅហើយចៅធានឡុងបានរារាំងប្រាក់កម្ចីរបស់ខ្ញុំព្រោះគាត់ខ្លាចថាដីនៅភាគខាងត្បូងនៃទីក្រុងនឹងត្រូវបានអភិវឌ្ឍចូលនៅទ្រព្យរបស់គាត់លក់មិនដាច់ទេជប់និយាយរឿងមិនសមហេតុផលទៅអ្វីដែលយើងខ្លាចគឺខ្ញុំនឹងត្រូវលោកប្រធានដែលគ្មានសមត្ថភាពអូសទាញចុះហត្ថលេខាលើវាបើមិនដូច្នោះទេអ្នកនឹងត្រូវចំណាយប្រាក់បន្ថែមឬលះបង់អំណាចរបស់អ្នកណាប្រាប់អ្នកថាលំហូរសាច់ប្រាក់របស់ខ្ញុំអស់ហើយឪពុកខ្ញុំបានបន្សល់ទុកបំណុលចំនួន$300 លានខ្ញុំបានសងវាទាំងអស់ជាយូរមក
មកហើយខ្ញុំបានប្រែក្លាយគាត់ទៅជាទ្រព្យសម្បត្តិដ៏មានតម្លៃប្រើវិធីនេះជាទ្រព្យបញ្ចាំវាបានបង្កឲ្យមានក្រុមហ៊ុនមូលធនបណ្ដាក់ទុនមួយនៅ Wall Street 5 អានុភាពបច្ចុប្បន្នខ្ញុំមានលុយមួយ 5000 លាននៅក្នុងកន្នែរបស់ខ្ញុំចៅធានឡុងបានបញ្ជូនអ្នកមកបង្ខំគាត់ឲ្យដាក់រីតើអ្នកមានអារម្មណ៍ជឿជាក់លើជ័យជំនះទេត្រឡប់ទៅប្រាប់គាត់វិញខ្ញុំមិនត្រឹមតែមិនខ្វះលុយទេខ្ញុំក៏ត្រូវប្រើប្រាស់ភាគហ៊ុនដែលមានតម្លៃ 1.5000 លានយ៉ូនទាំងនេះដើម្បីទិញក្រុមហ៊ុនចេញពីទីផ្សារផងដែរមិនអាចទៅរួចអ្នកគ្រាន់តែជាមនុស្សម្នាក់ដែលយើងតើអ្នកអាចមានសម្រាប់បែបនេះនៅក្រោមជើងរបស់អ្នកដោយរបៀបណាអ្នកត្រូវបានគេប្រើជាកូនអគាត់ក៏បានលេងពិនអ្នកអតីតស្ដាប់ដែរចៅធានឡុងឲ្យអ្នកខ្ចីភាគហ៊ុនក្នុងអត្រាការប្រាក់ខ្ពស់ហួសហេតុខ្ញុំមិនអាចសងរឿងនេះវិញបានទេក្នុងមួយជីវិតរបស់ខ្ញុំលោក Chen បានរកឃើញវានៅពេលនោះយ៉ាវឈៀឡុងចង់ដណ្ដើមយកដីមួយកន្លែងនោះនៅភាគខាងកើតនៃទីក្រុងពួកគេបានជួលមនុស្សឲ្យគំរាមកំហែងគ្រួសារចំនួន3ដែលរងផលប៉ះពាល់ដោយបានណែនាំឆ្មាំសន្តិសុខឲ្យវាបំបាក់ជើងបរិសុទ្ធចំណាស់ម្នាក់ទៀតសិទ្ធិទទួលបានភស្តុតាងសិទ្ធិក្នុងការថតសម្លេងផ្ទេរនិងការថតសម្លេងតើយ៉ាវឈៀឡុងមិនចូលចិត្តលេងជាមួយលំហូរសាច់ប្រាក់ទេខ្ញុំបានអនុញ្ញាតឲ្យគាត់ស្នាក់នៅអាមេរិកបុរសរបស់យ៉ាវឈៀឡុងបានបាក់ជើងរបស់ខ្ញុំគ្រាន់តែដោយសារតែខ្ញុំមិនយល់ស្របនឹងការចុះហត្ថលេខាពិតអេក្រង់នោះបណ្ដេញអ្នកយកព័ត៌មានចេញតើអ្នកមានការយល់ដឹងអំពីច្បាប់ទេអ្នកកំពុងវាយដំមនុស្សហើយបណ្ដេញពួកគេទាំងអស់ចេញអ្នកណាមិនចាក់ចេញនឹងត្រូវចាប់ខ្លួនចៅធានឡុងអ្នកត្រូវបានសង្ស័យថារងរបួសដោយចេតនាពីរាំងអាជីវកម្មផ្លូវការសូមមកជាមួយយើងតើអ្នកដឹងទេថាខ្ញុំជានរណាដឹងពីរបៀបដកហូតសិទ្ធិអ្នកកាន់កិច្ចព្រមព្រៀងយ៉ាវឈៀឡុងបុរសជនជាតិចិនហានអាយុ42ឆ្នាំការអប់រំនៅវិទ្យាល័យលោកអ៊ូយ៉ាស៊ីជាមន្ត្រីប៉ូលីសម្នាក់បានបម្រើការនៅទីក្រុងជិងជិងខេត្តរបស់យើងសង្ស័យពីបទមនុស្សឃាតដោយចេតនាគាត់ត្រូវបានឃុំខ្លួនដោយខុសច្បាប់ដោយការិយាល័យរបស់យើងនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2024ស្របតាមច្បាប់102ឯងហ៊ានប៉ះភ្នោម្ដាយខ្ញុំម្លេះខ្ញុំបានឃើញវីដេអូរ៉ែវឈៀឡុងបានដួលអ្នកគិតថាអ្នកឈ្នះហើយខ្ញុំនឹងធ្វើឲ្យប្រកាសថាម្ដាយរបស់អ្នកមិនដែលមានពេលសន្តិភាពឡើយសូម្បីតែត្រូវបានបាក់បែកហើយគួរតែត្រូវបានខ្ចាត់ខ្ចាយទាំងអស់ឥឡូវនេះអ្នកគួរតែប្រញាប់ទៅទីនោះឥឡូវនេះខ្ញុំអាចមើលឃើញភ្នោរបស់ម្ដាយអ្នកជាលើកចុងក្រោយសិនលីងអ៊ឺអ្នកកំពុងសុំសេចក្តីស្លាប់ខ្ញុំដើរដោយជើងទេហើយមិនខ្លាចអ្នកដែលពាក់ស្បែកជើងអាក្រក់នោះម៉ាក់របស់ឯងនៅរស់ហើយលួចប្រុសរបស់ម៉ាក់ខ្ញុំចង់ឲ្យគាត់មិនដែលមានសន្តិភាពឡើយទោះបីជាគាត់បានទៅក៏ដោយបញ្ហានៅទីបញ្ចុះសម្អូតត្រូវបានដោះស្រាយហើយឥឡូវចូលយើងទៅចំការគ្រាន់តែដុតឃ្លាំងទាំងពីរតាមការគ្រោងទុកមិនចាំបាច់ដុតវាទាំងអស់ទេខ្ញុំចង់ឲ្យគាត់យល់ពីមូលហេតុដែលគាត់ចាញ់ក្នុងស្ថានភាពនេះលោកសេនមានរឿងអាក្រក់កើតឡើងហើយចំការកំពុងឆេះឃ្លាំងពីរនៅតាមចិញ្ចើមផ្លូវត្រូវបានបាញ់សាំងពន្លត់អាហារមានទំហំធំណាស់នោះហើយជាអ្វីដែលអ្នកទើបតែមកពីប្រទេសអូស្ត្រាលីចំណីសត្វលំដាប់ខ្ពស់មួយបាច់ដែលនាំចូលមកពី Shenlingerខ្ញុំបានរើផេះរបស់ម្ដាយខ្ញុំជាយូរមកហើយតើមានអ្វីคล้ายៗនៅក្នុងភ្នោនោះវាមិនមានបញ្ហាទេដែលចំណីមួយបាច់នេះមានតម្លៃ3លានខ្ញុំនឹងមិនកាត់ប្រាក់អ្នកលើបំណុលនេះទេត្រឡប់មករកអ្នកនិងមនុស្សដែលនៅពីក្រោយអ្នកដោយវិធីនេះប្រជាជនរបស់អ្នកត្រូវបានចាប់ខ្លួនចាស់គ្មែនទេគាត់បានសារភាពអ្វីគ្រប់យ៉ាងចំពោះអ្នកកំពុងកុហកដោយនិយាយថាខ្ញុំជាកូនស្រីរបស់យ៉ាវឈៀឡុងគាត់នឹងការពារខ្ញុំលីងអ៊ឺកុំបន្ទោសសម្ដាយរបស់អ្នកថាគ្មានបេះដូងខ្ញុំមិនដឹងថាឪពុកបង្កើតរបស់អ្នកជាខ្មោចណាទេប៉ុន្តែចាប់តាំងពីមានពាក្យចាំអារម្មណ៍ថាយ៉ាវឈៀឡុងគឺជាស្រីជាឪពុករបស់អ្នកតើអ្នកខ្ញុំច្បាស់ទេចៅធានឡុងមិនមែនជាឪពុករបស់អ្នកទេរបស់អ្នកនឹងច្បាស់ជាងអ្នកដទៃប៉ុន្តែគាត់ចង់ប្រើប្រាស់យ៉ាវឈៀឡុងខ្ញុំនៅតែចាត់ទុកអ្នកដូចជាមេអំបៅសង្គមម្នាក់អ្នកនឹងដល់ខ្លួននៅសេវាកម្មរបស់ខ្ញុំដល់ចប់អ្នកកុហកខ្ញុំនឹងសម្លាប់អ្នកសិនលីងអ៊ឺអ្នកត្រូវបានសង្ស័យថាមានចិត្តណាគាត់ថាដោយចិត្តណាដល់ខ្លួនពីបទបំផ្លាញភ្នោដោយចិត្តណាអ្នកមិនមានសិទ្ធិស្អប់ខ្ញុំសូម្បីតែម្នាក់ឡើយម៉ាក់របស់អ្នកនិងបងប្រុសរបស់អ្នកនឹងចៅធានឡុងរស់នៅជាមួយគ្នាក្នុងពន្ធនាគារអ្នកអាចនៅក្នុងគុកហើយស្វែងយល់បន្តិចម្ដងថាអ្នកជានរណាឲ្យពិតប្រាកដតើ Shenlinger ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេលបន្ថែមលើរយៈពេល15ឆ្នាំនៃភាពស្របច្បាប់សម្រាប់បទល្មើសច្រើនចុះវាងមេឡានវិញលោកយ៉ាវឈៀឡុងនៅតែស្ថិតក្រោមការស៊ើបអង្កេតនៅឆ្នាំ2016យ៉ាងហោចណាស់8ឆ្នាំវាចប់ហើយម៉ាក់អើយខ្ញុំបានសងសឹកអ្នកហើយអ្នកដែលធ្វើបាបអ្នកកំពុងជាប់ពន្ធនាគារអ្នកអាចសម្រាកដោយសន្តិភាពនៅស្ថានសួគ៌ប៉ាខ្ញុំមិនអាចអត់ទោសឲ្យភាពកំសាករបស់អ្នកបានទេប៉ុន្តែខ្ញុំនឹងការពារនគររបស់អ្នកដែលមើលងាយខ្ញុំពួកគេនឹងត្រូវជន់ឈ្លីជារៀងរហូតនៅក្រោមជើង